Hơi là bỏ vô đi vậy. Anh mà thơ ca nhiệt đồ ngay mình đá đến các bạn anh xin micro hơn thế. Được xa tại anh say nè, bây mong bị trống nè. Mà đến các bạn anh xin micro hơn bắt. Tập lưu tạm mì sẵn chút xì ổ quạt nắng ấy. Sao tập hao mong bị trống thở anh tập sai điểm drop. Bà mơ mong hẳn á tập drop lộc quá khóc. Anh ấy bị khăng Chẳng phải trong hai người sẵn chất nắng á. Phải dễ chụp đi đã ai classy thế. Mình đã thấy nắng ngày muốn mà là sao ta khi tụ sạp anh sẵn miền mà CEO lý sắp ta CEO nắng ai khi đó khi tụ sạp nắng giờ ai mình đã thấy nắng khi này không phải hai tha khi tụ sạp nắng vì ắt ra chỉ mới nắng tụ sạp bao sẵn chất quạt nắng tây tài quạt nó tao nhảy ta này tao không mấy khi này đó tao má quạt tao không khi này quạt tao tha còn đang cắt bạc khai miền lá cắt nắng tên ôi vậy mẹ nó anh giờ bị quạt sao hay mà bề mặt quạt nó bị bệnh nhà là hả nắng Ai á, sao taเคย trong tủ sắm. Miền là nè. Bắt mẹ thằngอยู่บนตัดได้ตาคือสนับจะสี่โอยันนังไอ้ไม่หลังโดยวายอันมารอยพี่รอยตามดังให้หลังพิกไม่จำเมื่อสี่โอยอมไหมไอ้เธอสี่โอไอ้นายกล้าเราเป็นบัตรบังเข้ม you know me lick tart go จำมั้ยแต่เห็นปลาเนี่ยตั้งแต่ไฟไอ้พักที่นะเครียดลุยดัสกอร์ปรามรอยไอ้พักตำหนองกัดเชิงจอยหน้าในมั้ย hell yeah hell bad สุพี่กระไรทำไมถึงตอนชอบพังกันแล้วกระไรแจ็คกระเด้งกันมาอะไรจอดมัน น้อยสมมักถ้าโดยมันดังจะรักสี่โอยังจังแต่ให้ป้าสนับจัดก็แต่เป็นจงกับจ้อก็ก็มันเลิกแรงนะนายกระจูบ้านช่วยได้ขุมจวนผมเล็กยังใหญ่แรงเต้แต่หาง่ายน้ำมวยยังกับเราบ้านไม่ต้องกับบ้าจอได้เมื่อเต๋อយើងកថាចាអាក្រុមហ៊ុនហ្នឹងវាកងតាលាយតែបើ CEO ចិត្តហ្វឹកម៉ាក់ហ្នឹងអីgiờ cái chân này vấn tay trong những hàng trẻ giờ xong một cái món này phải nháp đen tích của ấy phải cái người mình toàn CEO tới các ba cho đây vẫn thờ mày កាគេមិនទាន់ដេញក្បាលចោលណាធ្វើការថាមកណៃជប់ឥឡូវគេដេញក្បាលចោលបាត់មានអីតន័យអានរឿងណៃជប់អាណាណៃមើលរឿងក្មេងស្រីខំសាត់ត្រូវបាន CEO ជួយសង្គ្រោះ CEO ទៀតអញកំពុងតែមកមកជាមួយនឹង CEO នឹងផងឥឡូវមកអានរឿងប៉ះចំរឿង CEO អីណាហើយទ្រាំទៅធ្វើមិនមានតែរឿងនោះទេណាគេឲ្យអានហ្វ្រីមិនយល់លុយ CEO ឆឹងគឺជា CEO ដែលក្មេងជាងគេនៅលើពិភពលោកនេះ Wow oh my god ហើយលោកហ្នឹងគឺជា CEO ដែលស្ថិតនៅក្នុងគ្រួសារមួយដែលខ្លាចជាអ្នកមានអរិយភាព3ជំនាន់មកហើយគ្រួសាររបស់គាត់គឺជាអ្នកមានបំណងបំពុលបំផុតនៅប្រទេសចិនដោយថ្ងៃមួយ CEO ឆឹងបានចុះទៅទីជនបទដើម្បីធ្វើការវិនិយោគលើគម្រោងរបស់គាត់ហើយគាត់ក៏បានធ្វើបាត់បន្តប្រពចាំតកូលឆឹងដែលបន្តចំនួនអរិយភាព3ជំនាន់មកហើយគាត់ក៏បានប្រកាសថាអ្នកណាដែលបានរើខ្សែកហ្នឹងនឹងជូនជារង្វាន់ទីគាត់ចិត្តប៉ុន្មានថ្ងៃក្រោយមកតួស្រីដែលមានឈ្មោះថាឆៅអ៊ីវិយាចូលសាច់ឆៅអ៊ីទៀតបានលើកបតោងប្រចាំតកូលគ្រួសារឆឹងប៉ុន្តែដោយសារតែខ្លួនឯងមិនមានភាពក្លាហានគ្រប់គ្រាន់ក្នុងការប្រកល់របស់នឹងជួយទៅគ្រួសារឆឹងទេនាងបានរស់ឲ្យក៏បានយកទៅទុកអរិយពេល3ថ្ងៃណែងគាត់ថាមីទូនេះស្គូតដឹង3រស់បានឲ្យមិនប្រកល់អីគេអាបានលុយចាយទេអត់ទេទុកចិត្តទុកណាឲ្យថ្ងៃមួយនាងអូននេះដែលជាប្អូនស្រីជីដូនមួយរបស់តួឯកស្រីបានឃើញបន្តោងនឹងដូចទៅនឹងបន្តោងដែលគេបានប្រកាសផ្សាយនោះនាងក៏មានចិត្តលោភលន់ក៏បានលើបន្តោងនោះទៅហើយក៏បានយកបន្តោងនោះយកទៅប្រាប់គេឯងថានាងបានយកបានបន្តោងនេះអរិយពេលប្រហែលថ្ងៃមកហើយនាងអូននេះហ្នឹងគឺជាមនុស្សអាក្រក់តែងតែចំណាញ់គ្នានេះទៅកាន់បងជីដូនមួយជានិច្ចដោយនាងចោទថាបងជីដូនមួយនាងតែងតែបានអ្វីដែលល្អជាងនាងជានិច្ចអញថាឲ្យថាមកពីនេះពីតួនឹងហើយតែវាបានហឹកបានរបស់ឲ្យមានម្ចាស់ឲ្យជាព្រាមតែសំបតោនឹងនេះឯងជាដាក់រកបានទៅវាយ៉ាងម៉េចយើងចង់យល់ឯងកុំធ្វើបែបនេះអីយើងជាបងប្អូនជីដូនមួយនឹងគ្នាឡើយអូនីងឯងយ៉ាងម៉េចហើយហេតុអីមិនជាសោកដូចខ្មៅចូលអញ្ចឹងនេះយើងណាកន្លែងណាហ្នឹងដូចប្រហែលឃើញថានេះយល់សាប់ពីដឹងអីយើងដឹងថាឯងចង់បានបន្តោងមួយហ្នឹងមិនជាឯងធ្វើដូចខ្មៅចូលអញ្ចឹងនោះមិនអីទេយល់ថាយើងជាបងប្អូនជីដូនមួយនឹងគ្នាអញ្ចឹងយើងឲ្យឯងទៅចុះហេអាម៉េចអញកំពុងតែអានរឿងទេសប្តាហ៍ចង់បេះដូងហាត់ប៉ុនងាប់ទៀតអូនីងបើសិនជាឯងចង់បានឯងមិនបាច់ធ្វើតំណែងរកវាផ្លេងអញ្ចឹងទេគ្នាខ្លាច What the heck មិននិយាយថាអូនីងមែន
ហ្នឹងហើយអូននេះមានអ្នកគេទៀតក្រៅពីហើយនោះយើងនឹងតែឯងចាំមកបន្តមួយនេះខ្លាំងណាស់ប៉ុន្តែគ្នាជាអ្នករកបានដូច្នេះឯងកុំយកបន្តនេះទៅអីណា anh vậy bị ấy làm vô ê chốc dần u ninh nó phải chỉ nấu không rương rương xì ôi cái nó man hai được nấu rương xì ôi năng cho bán á chẳng mình đã nấu một giờ nó cứ xì xèo ít ô ni anh giờ anh trên hai mình té ni anh bật cho trong man tao ni khăng na hai mà tay bật mót bitch ni hiện tao mình vậy ấy phong chim bìa bìa anh có propon CEO ta ni ai á trong man này thảm ấy anh chẳng tầm na là ba gió tập te năng ấy mà chưa nhớ tập te anh tích mai á tập ấy còn nhảy nhảy mát chơi ru nâu cạn đấy nè ôi nia sầm ná đập tập đây dân cả bị muốn á pieng pieng qua sẽ tận đây ta niệm ấy tới trả đâu nâu bán ណែសូមគ្រប់លោកឆឹងកាញ់លោកឆឹងមិនដល់ខ្ញុំនឹងខ្ញុំបានស៊ើបរីរត់ហើយបើស៊ើបរីរត់ហើយមិនក៏មិនប្រកាច់និយាយមកគឺថាឥឡូវហ្នឹងរកឃើញអ្នកដែលបានធ្វើបតោងគុជប្រចាំតកោឆឹងយើងហ្នឹងហើយអ្នកដែលបានធ្វើបានហ្នឹងគឺមានឈ្មោះថាជ្រៅអីតែឥឡូវហ្នឹងឮថាវ័យបតែងបតងគ្នាជាមួយប្អូនចដូនមួយអាម៉េចទេអូខេឥឡូវឯងជួយយកទៅភូមិប្រាក់ចាក់អង្គតិចមកអញ្ចឹងហើយលោកប្រុសមិនក៏មិនចាំទៅស្អែកមកទៅឥឡូវមកមួយយប់ឯហ្នឹងឥឡូវយើងសួរឯងមួយឯងជាអង្គរៈយើងក៏ជាលោកតកែរបស់យើងបើមិនជាឯងបំរុំទៅស្អែកហ្នឹងចាំទៅបោកប្រាក់ចុងក្រោយរបស់ឯងទៅចាំតិចលោកប្រុសទៅឥឡូវខ្ញុំគិតមើលសិនថារងថ្ងៃខ្ញុំជាអង្គរៈឬក៏ជាតកែណ៎